ពាក់អាយ៉ាយើងពាក់ខ្លួនឯងយើងពាក់ខ្លួនឯងយើងយូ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 អូអាយ៉ាចេញក្បាលសម្បត្តិទេដៃមួយបាច់នេះដៃមួយទៀតទេដៃមួយទៀតទេអាយ៉ាអ្នកដៃមួយទៀតអ្នកដៃមួយទៀតគាត់ណាអ្នកដៃមួយទៀតអាយ៉ាគាត់ឃើញហើយឃើញហើយចូលហើយចូលហើយប្លាប់ទេដែរបងសតោមួយលីលីបកែមែន